ប្រិមត្តរតស្នេហ៍ជនទស្សនាព័ត៌មានបន្តនេះគឺជាការយកចិត្តទុកដាក់ចំពោះកងកម្លាំងក៏ដូចជាការចូលរួមនៅក្នុងការរក្សាសន្តិសុខសណ្ដាប់ធ្នាប់នៅតាមមូលដ្ឋានបន្ថែមទៀតដែលនៅក្នុងនោះគឺជាការរួមចំណែកលើកទឹកចិត្តដល់កងកម្លាំងប្រដាប់អាវុធដែលមានកម្លាំងនគរបាលកងរាជអាវុធហត្ថនិងកម្លាំងសណ្ដាប់ធ្នាប់សង្កាត់ខណ្ឌចំនួន336នាក់នៅក្នុងខណ្ឌ46កាលពីថ្ងៃអាទិត្យទី20ប្រាំមួយខែកក្កដាឆ្នាំ2020 ឯកឧត្តមវិជ្ជបណ្ឌិតប៊ិចសុធីអនុប្រធានក្រុមការងារថ្នាក់ជាតិចុះជួយខណ្ឌសែនសុខតំណាងឯកឧត្តមឧត្តមសេនីយ៍ឯកយឹមលៀងនាយករងខត្តកាល័យសម្ដេចវិបុលសេនាភក្តីសាយឈុំប្រធានប្រសិទ្ធិនិងជាអគ្គស្នងការរងនគរបាលជាតិអនុប្រធានក្រុមការងារគណៈបកប្រជាជនកម្ពុជាចុះជួយរាជធានីភ្នំពេញដែលបាននាំយកនៅអំណោយជាថវិការនិងអង្គមួយចំនួនទៅជួយឧបត្ថម្ភដល់កម្លាំងគណៈបញ្ជាការឯកភាពខណ្ឌសែនសុខដែលរួមមានកងកម្លាំងសណ្
នួនទៀតឯកឧត្តមវេជ្ជបណ្ឌិតបិជ្ជសុធីបានគូបញ្ជាក់ថាការផ្ដល់អំណោយនេះគឺជាការលើកទឹកចិត្តដល់កងកម្លាំងនៃគណៈបញ្ជាការឯកភាពខណ្ឌសែនសុខទាំងអស់ដែលបានខិតខំបំពេញការងាររបស់ខ្លួនពិសេសការការពារសន្តិសុខសុវត្ថិភាពរបៀបរៀបរយសាធារណៈជូនប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានឲ្យបានយ៉ាងល្អប្រសើរពិសេសការចូលរួមអនុវត្តបានយ៉ាងល្អនៅគោលនយោបាយភូមិឃុំមានសុវត្ថិភាពរបស់រាជរដ្ឋាភិបាលលោកមើមនិតអភិបាលនៃគណៈអភិបាលខណ្ឌសែនសុខនិងជាប្រធានគណៈបញ្ជាការឯកភាពខណ្ឌសែនសុខបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់ឯកឧត្តមវេជ្ជបណ្ឌិតបិជ្ជសុធីតំណាងឯកឧត្តមឧត្តមសេនីយ៍ឯកយមលៀងរួមនឹងក្រុមការងារទាំងអស់ដែលយកចិត្តទុកដាក់កិត្តគូអំពីសុខទុក្ខរបស់កងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទក្នុងខណ្ឌសែនសុខទាំងមូលព្រមទាំងនាំយកអំណោយមួយចំនួនមកជួយឧបត្ថម្ភជាការលើកទឹកចិត្តថែមទៀតក្នុងនាមគណៈបញ្ជាការឯកភាពខណ្ឌសែនសុខក៏ដូចជាអាជ្ញាធរខណ្ឌសង្កាត់លោកបានបដិញ្ញានឹងខិតខំបន្តជំរុញឲ្យកាន់តែសកម្មបន្ថែមទៀតដើម្បីរួមចំណែកអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពឲ្យកាន់តែប្រសើរបន្ថែមទៀតដើម្បីថែរក្សាការពារសន្តិសុខសុវត្ថិភាពជូនដល់ប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានខណ្ឌសែនសុខទាំងមូលឲ្យទទួលបាននៅភាពសុខសាន្តជូនដល់ប្រជាពលរដ្ឋយើងពិសេសនៅក្នុងដំណាក់កាលវិបត្តិ COVID-19 នេះគួរបញ្ជាក់ថាការអនុវត្តគោលនយោបាយភូមិសង្កាត់មានសុវត្ថិភាពទាំង9ចំណុចគឺរួមមានគ្មានសកម្មភាពលួចឆក់ប្លន់គ្រប់ប្រភេទគ្មានការដំដោះការផលិតការចែកចាយនិងការប្រើប្រាស់គ្រឿងញៀនខុសច្បាប់គ្មានអំពើអនាចារគ្មានការជួញដូរស្ត្រីនិងកុមារនិងអំពើហិង្សាក្នុងគ្រួសារគ្មានក្មេងទំនើងគ្មានការលេងល្បែងស៊ីសងខុសច្បាប់គ្រប់ប្រភេទគ្មានគ្រោះថ្នាក់ចរាចរណ៍គ្មានគ្រោះថ្នាក់ដោយសារយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះមានវិធានការទប់ស្កាត់ការគ្រប់គ្រងនិងឆ្លើយតបចំពោះគ្រោះមហន្តរាយប្រកបដោយប្រសិទ្ធភាពគ្មានការត្រួតពិនិត្យខុសច្បាប់ព្រមទាំងជំរុញការផ្សព្វផ្សាយឲ្យបានជ្រួតជ្រាបអំពីវិធានការទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19 ឲ្យដល់ស្រទាប់ប្រជាពលរដ្ឋគ្រប់លំដាប់ថ្នាក់នៅក្នុងដំណាក់កាលវិបត្តិ COVID-19 នេះតាមការណែនាំរបស់ក្រសួងសុខាភិបាល។